千古风流人。ซื้อมากองกิจการจะปวดมุกเติร์กดอกสลายอย่างนะกราบตูลเปลี่ยบากสัตย์ยันดีเติร์กบักจมห่ออ้อยมันเตรียมนอนหยุดบอลนี่คือเชี่ยบำนองระบายืงแต่มันดังทาเติร์กดอกสลายอย่างนาตีเติร์กเตะบนสิกในประกาศบนท่าบนเตรียมทุ่มหรือโต้คืออาเป็นเพี้ยซาละอ้อหรืออากระระบายชกาบนตัวเบายืงประกาศจะตู่เติร์กดอกสลองหยุดบอลปีประเจริมันท่าเจริธนานากอดดอยก็อายทวีซาไปจูนบริชกาจึงตีนดูเรียประกาศเชี่ยกอบโตรริชกาโนมีนโกดดาวเติมเติมหายก็สอบตามบำนองระบอรีได้เชี่ยกาประสาทนะเปรมหาสัญญาณนี้มีปริบัญชีหายบัญชีเอาซื้อมากว้างบักเพลอไอ้มันเตรียมพดลอยบอลให้บัตรสิกได้ประกาศตาลูกยนคืออย่างนั้นเลยกิจวิธีได้สาธิตรู้ฉบับทำไมบาสันจะบักเพลอไอ้เกมบินหยุดบอลเปรียบโดจีสัตว์สาวโจรบอย่างจังมันบ้านจะได้ขาดมันยี่ตีบาสันจะมันทวีตามพระฤทธิ์ดำเนินบักเพรียมหาสัญญาณนี้ประกาศจะเตรียมบรรจุปีดำเนินประธานตรงมีพระฤทธิ์ดำเนินโดจีบรออย่างจังจำพูดเรื่องไงนี่เมื่อเติร์ดโดจีมินกับโรงกาจิมุนจะสไลน์นะคือสำหรับตบโต้จิมุนของพวกยูเอ๊ะแล้วเชื่อได้จ่อสิ่งใดประกาศพวกยูประกาศเติร์ดก็เป็นไต้มีจำนวนคละยื่นก็บัญชีจำเมื่อในนาฮีในยีตีนไม่เห็นหอยกิจการที่มุ่งเนี่ยได้มินกับนัดอักระมันอาจเป็นเราอยู่บอลบานเลยไปยังตีนโอเทียฮอตโดจีเนี่ยได้ขึ้นตัวดีตีหรือก่อนเนี่ยได้ไปช่างในฉบับไม่เจ็ดดาวเนี่ยได้ประชังนั่งผลิตดมเร่หรือก่อนเนี่ยได้บรรจบบรรจบประจีรีเนี่ยแต่นุบาสันจะประดอนหยุดบอลมันเติมเต้าคือเต้าบีตุทุนละลูตราแต่กิบันยี่บันยี่ประกาศจะปาตึกโดยประกาศชายเชี่ยไอ้นี่ทำถมนะพระมหาสัญญานี้ใส่ก็ได้ประกาศห้ามขอดรบหลูกมีการอนุญาตไปยื่นได้ตีมันเตรียประจำไทยฟูพังยองนินมันเตรียประจำตีจัดการเพลิดตึกวางเอทายมีได้การท้าเตรียมไปในสปอนสามสับเนียลแต่หาให้ตาโลกมีการอนุญาตไปยื่นตีเพิ่มหาสัญญาณีอัติตาบริจิตเติบแต่สาวที่บกุฎเตรียมประจำสนับทรัพย์หลังวิ่งตุ้มกุมโยธามันเตรียมเอาประเจริญหมดจังไปตีกราบตูลพวกโลกเถื่อนนี่ก็พูดแต่จังเรซาเซอร์บอกพวกโลกกันกับริชกาเมนตีตุบกุบันเห็นตีเจนบัญชีรุมสายกรรมกอขนองกาก่อสร้างกำปองภายริทนี้กัดบันทอยกองตอบยิมระบาดบันทูบันทอยฉบับดอกปนเจ้าเด็กฉบับลุกโดรบอกลูกอย่างไหมลูกจ้องประช่างเมนตีตัวตุบริบัญชีกราบตุบเรมฮาเซียนนี่ฉบับจำนวนคือจิฉบับได้แต่ตาบริจีกับตัดเบาเปียจ่าปูถาขนมนิมจิโกนเจ้าบนไอกายปลายฉบับตำรับมาปกมาได้เต้คือขนมระยะเปลี่ยนใบชนามบ้ามันจังเต้อากาศติยูอาแต่ตาบริจีเติบแต่สายที่บกุฎถอยทำไมบ้าสินจิกายปลายฉบับทำไมเนี่ยน่าก็สายจมอ้อส้มเปรมหาสัญญาดีมีประหัตบริพองกราบตูลเปรอองเปรมักสัญญาดีเอาไว้ในลิติ้งในเยนุบันเติมเติมตีฉบับระบาดในปริเชียทวายทบธามันอาจกลายปลายกับปิดเบนก็ปัดแต่วางอ่านซื่อลีวีชิงบอกการฉบับทมือบาปเรียก็บันเบนชีบบดาวระบาดในปริเชียได้ใต้คือขมิ้นเอาไว้ในกุ้ยบารมีริชกาเติร์ดแต่ชีวิตปีนี้ดอกสายปัญหาสมบกสมายระบาดเรียสังครูริชกาชีบตอนหรือบุ้ยเติร์ดแต่รุกจำดอกใบชะน้ำคราวเหม็นดี
បយ៉ាងទៀតព្រះមហាក្សត្រយ៉ាងនេះគ្រប់គ្រងការងាររាជការនោះបានសេចក្តីថាព្រះមាតាជាអ្នកកែតម្រូវរបៀបរបបរបស់បុត្រមិនមែនបុត្រជាអ្នកកែតម្រូវព្រះមាតាតើរឿងអីដែលថាមិនបាននោះលោកអបរាជស៊ឺម៉ាក់គង់និយាយនេះត្រឹមត្រូវរឿងផ្អាកច្បាប់រាជសារនោះមិនមែនកូនកែច្បាប់ឪពុកគឺម្ដាយទេកែរបស់កូនមិនប្រឆាំងនឹងច្បាប់ទម្លាប់ចាស់ទេអ្នកទាំងអស់គ្នាមានដានលឺថាសួរផងឡាយទេគេនិយាយថាឈរនៅក្នុងសំណាក់ផងឡាយបែរមុខទៅសមុទ្របានមានសំណាំងល្អប្រកបជាបានឃើញសំណាក់សមុទ្រដ៏ធំថ្ងៃស្អែកនេះពួកយើងនាំគ្នាដើរលេងនៅសំណាក់ផងឡាយចាំមើលតាពួកយើងមានសំណាំងល្អឬមួយយ៉ាងណាបងសុសឺបងសុសឺរាជការបានផ្ញើសារមកច្បាប់បញ្ជាបងត្រឡប់ទៅរាជធានីធ្វើជាមន្ត្រីប្រចាំសំណាក់ធំវិញឲ្យខ្ញុំទៅទៀតហើយខ្ញុំគឺតំណប់អា5ថ្ងៃទេពុកតាប្រចាំនៅសំណាក់ធំនោះជាឋានៈអីទៅក៏ត្រាការរស់នៅរបស់ព្រះមហាក្សត្រក្នុងវាំងឋានៈទី4គឺជាមហាមន្ត្រីហ៎អញ្ចឹងពុកឡើងបន្សាក់ទៀតហើយមែនទេលោកម្ចាស់អឺបច្ចុប្បន្នលោកគឺជាអបរាជឆ្វេងខ្ញុំគឺជាអបរាជស្ដាំដោះស្រាយកាងារាជការតើអ្នកណាជាអ្នកទទួលខុសត្រូវខ្ញុំមិនទាន់គិតច្បាស់ទេចោះលោកវិញលោកយល់យ៉ាងណាលោកទៅទទួលភារកិច្ចនេះវាស័ក្តិសមអឺខ្ញុំគិតថាអ្នកស័ក្តិសមបំផុតគឺស៊ូស៊ឺយ៉ាមកស៊ូស៊ឺជាមនុស្សដែលមានទេពកោសល្យល្អណាស់រឿងនេះណាក៏ដឹងដែរមិនថាសរសេរអត្ថបទឬមួយដោះស្រាយការងារទេគឺមានរបៀបត្រឹមត្រូវតែងតាំងជាអបរាជក៏បានដែរហេតុអីបានជាមិនអាចចូលរួមការងាររាជការបានបើនិយាយពីរឿងសរសេរអត្ថបទនឹងការយល់ដឹកជីពូអាចទុកថាក្រាន់បើតែនិយាយពីលទ្ធភាពការងារក៏មិនអត់ជាងយើងទៅពីអ្នកដែរស៊ូស៊ឺនឹងវាងអានស៊ឺថ្មីត្បិតគេទៅពីប្រកាសកម្រិតខុសពីគ្នាតែគេទៅពីជាមនុស្សប្រភេទតែមួយមនុស្សដែលមានកម្រិតច្រើនយល់ដឹកច្រើនពួកគេអាចដោះស្រាយការងារបានតែបើសិនជាឲ្យគ្រប់គ្រងការងារវិញវាជារឿងពិបាកណាស់អឺបើអញ្ចឹងតែងតាំងគេជាមន្ត្រីត្រួតពិនិត្យការងារទៅរាជការមិនទាន់មានដំណែងចំហបើសិនជាចេះតែតែងតាំងគេប្រកាសជាថាឲ្យយើងបើអញ្ចឹងលោកយល់ថាឲ្យអ្នកណាចូលរួមដោះស្រាយកិច្ចការទើបល្អយើងយល់ថាលោកម្ចាស់ហ្វាន់ចិនស័ក្តិសមណាស់បើលោកយល់ព្រមយើងនឹងយករឿងនេះទូលដល់ព្រះមហាក្សត្រយ៉ាងនេះដើម្បីឲ្យគាត់ចូលសាវនាការមកអញ្ចឹងក៏បានយើងអាយុ63ចូលនិវត្តអាយុ79ឲ្យចូលសាវនាកាទៀតវាគឺជារឿងគួរឲ្យអស់សំដោយមែនដំណែងសម្រាប់ដោះស្រាយការងាររាជការគឺគួរតែប្រគល់ឲ្យទៅស៊ូស៊ឺតើហេតុអីបែរជាឲ្យយើងទទួលដំណែងនេះទៅវិញមើលទៅរាជការប្រកាសជាមិនបានស្គប់ទៀតហើយហេពីនជីកអ៊ូអនណាត្រើយចៅអ៊ីងយូរឆ្នាំហើយខ្ញុំបានមករាជធានីទេមើលរាជធានីទៅមើលមានមនុស្សច្រើនណាស់នៅតាមផ្លូវសត្វតែជាហាងកណ្ណាត់ហាងបាយហាងត្បូងឥឡូវនេះយើងខ្លាចតែជាអ្នកស្រុកឆ្លើយទៅហើយមិនអាចនៅទីនេះតទៅទៀតទេមានតែរស់នៅតាមរបៀបរបស់យើងមែនហើយអ្នកស្រីពៀនជីងប្រៀបជាមួយនឹងវ៉ាងចៅពិតជាខុសគ្នាឆ្ងាញ់ណាស់បងសឹងបងមើលទៅមើលនៅខាងមុខគឺជាគុកធំរបស់សំណាក់ច្បាប់ណាស់6ឆ្នាំហើយឆៅគូពេលវេលាលឿនណាស់យើងទៅពីអ្នកក៏ចាស់ដែរក៏ប៉ុន្តែកន្លែងនេះគឺនៅដល់ដែរត្រូវហើយលោកម្ចាស់ហៅខ្ញុំមកមានការអីគឺលោកឯងគួរចុះមកបាទអឺ
យោទៅតាមការពិភាក្សារបស់យើងខ្ញុំបានធ្វើបញ្ជីមួយសំលុកមើលបើគ្មានការជំទាស់ទីខ្ញុំនឹងយកទៅថ្វាយព្រះមហាក្សត្រយ៉ាងនេះល្អណាស់មានមនុស្សក្រុមនេះបម្រើការការងារប្រកបជាដំណើរការល្អចាំងចៅហើយនឹងលីទីងអ្នកទាំងអស់នោះគិតយ៉ាងម៉េចទម្លាក់ទាំងនេះវិឈីត្រូវមានទោសមិនអាចអត់អោនឲ្យបានហើយចាស់ជឿហៅដកទូចងាយមិនបានមិនអាចធ្វើអញ្ចឹងបានទេធ្វើត្បិតថាជឿហៅនៅជាមួយនឹងក្រុមទាំងនោះប៉ុន្តែក៏ជាអ្នករងគ្រោះដែរវ៉ាងអានស៊ឺហើយនឹងលីវៃឈិញបានបដិសេធនឹងគេបើសិនជាដកគេទៅឆ្ងាយអាចធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពរាជការដែរអីលោកជេចោះជឿហៅជាមន្ត្រីប្រចាំការក្នុងសម្ដាក់កណ្ដាលជាទីប្រឹក្សានៅក្នុងសម្ដាក់ស៊ូមីបើយ៉ាងទៀតចិនពូយូរឆ្នាំហើយគឺវ៉ាងអានស៊ឺលីវីឈីជុំទាស់នឹងគេយូរដាស់ហើយដែរព្រះហក្សត្រយ៉ាងនេះសម្រាប់ប្រទេសតៃតាគេជាមន្ត្រីប្រចាំសម្ដេចហានលីងផ្នែកស្ថិតិគ្រួសារអេឈប់សិនឈប់សិនឈប់សិនអាយ៉ាកម្ពុជាអ្នកប្រាជ្ញទី1មហាសុងពេលនេះបានចូលក្នុងទីចាត់ការរបស់រាជការជាផ្លូវការស៊ូស៊ឺទៅយើងទៅដែរលោកម្ចាស់លីស៊ូស៊ឺមិនដល់លោកនេះហើយពួកយើងត្រូវទៅស្វាគមន៍គេបានអូត្រូវតែអញ្ចឹងអូមកហើយអស់លោកមើលមើលខ្ញុំនាំអ្នកណាមកដល់ហើយអីអើស៊ូស៊ឺលោកម្ចាស់ស៊ូលោកម្ចាស់ស៊ូស៊ឺលោកម្ចាស់ស៊ូសូមគោរពលោកម្ចាស់អីអើស៊ូស៊ឺទីបំផុតឯងត្រឡប់មកវិញហើយនេះជាការប្រសើរណាស់ពេលនេះគឺជាពេលសម្រាប់ឯងបញ្ចេញថ្មីដៃមានឯងជួយយើងមហាសុងនិងមានសឹកខឹមហើយលោកម្ចាស់ដូចជាគួសសំពេចហើយនេះគឺជាទូរនីតិរបស់ខ្ញុំខ្ញុំមិនទៀមទាអ្វីទេស៊ូស៊ឺអើមិនបាច់ដាក់ខ្លួនពេកទេទេពកសលការយល់ដឹងហើយនឹងស្ដារដៃដល់ច្រើនដដាក៏គេដឹងដែរខកការដោយសារតែសភាពការឥឡូវនេះមិនតាន់ជ្រុលពេលដល់ឡើយទេណាមកវិញលើកនេះសហការជាមួយអស់លោកទាំងឡាយជួយព្រះរាជកិច្ចព្រះអង្គឲ្យបានជោគជ័យហើយត្រូវហើយលោកម្ចាស់សរសើរខ្ញុំពេកហើយអេស៊ូស៊ឺឯងជាសសររឹងមាំរបស់រាជការឯងត្រឡប់មកវិញលើកនេះត្រូវតែប្រឹងប្រែងកសាងជាតិពួកយើងទាំងអស់គ្នាតែងសង្ឃឹមលើឯងខ្លាំងណាស់លោកម្ចាស់ហ្វានខ្ញុំនឹងប្រឹងឲ្យអស់លទ្ធភាពដើម្បីរាជការអេហាមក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 ស៊ូស៊ឺលោកម្ចាស់ឈិនពេលនេះគឺជាគ្រូរបស់ព្រះរាជាថ្មីហោះមកសានទៅលោកម្ចាស់អេស៊ូស៊ឺជាង10ឆ្នាំហើយដែលយើងមិនបានជួបគ្នាយើងចាំមើលស្នាដៃនិពន្ធឈ្មោះពីរបស់ឯងបានទេធម្មតាទេធម្មតាទេអេលោកចានស៊ូស៊ឺខ្ញុំទៅខាងនោះមកផ្លែទៅចុះបងស៊ូស៊ឺបងស៊ូស៊ឺបងសុខសប្បាយទេគឺលោកបងទេហ៎អរគុណអរគុណទីបំផុតពួកយើងបានជួបគ្នាទៀតហើយបាយគ្នា15ឆ្នាំពេលវេលាពិតជាលឿនណាពិតមែនហើយពិតមែនហើយគេថាពេលវេលាមិនរំចាំមនុស្សទេចំណែកលោកប្រហែលជាមិនតិចជាង50ទេមិនខុសទេមិនខុសទេ50ឆ្នាំកន្លងទៅបានជួបគ្នាម្ដងទៀតអ្វីៗក៏ប្លែកដែរគួរឲ្យស្ដាយលោកមានស្នាដៃអស្ចារ្យក្នុងចំណោមសិស្សប្រឡងដូចជាពួកយើងទាំងអស់គ្នាលោកគឺជាជើងឯកសម្រាប់ឲ្យពួកយើងរៀនសូត្រតាមតែពួកយើងបែរជាមានឋានៈបុត្រស័ក្តិច្រើនជាងលោកទៅទៀតឆាយឈៀកការដោះជាមន្ត្រីទី1ចាត់ចៅជាមន្ត្រីសាលាច្បាប់ចៅជឺហៅជាមន្ត្រីសម្ដាក់ស៊ូមីចំណែកខ្ញុំវិញពេលនេះគឺជាមន្ត្រីប្រចាំសម្ដាក់ស្ថិតិគ្រូសាហានលីងរីឯលោកវិញត្រឹមតែជាមន្ត្រីប្រចាំសម្ដាក់ធំអយុត្តិធម៌ពេកហើយរឿងក្នុងលោកអយុត្តិធម៌គង់តែមានយុត្តិធម៌ទេលោកគឺជាអ្នកដឹកនាំប្រឆាំងនឹងច្បាប់ថ្មីតាំងពីយូរឥឡូវនេះឲ្យលោកជាអ្នកមកទីចាត់ការមិនបានធ្វើការងារសំខាន់សំខាន់វាពិតជាគួរឲ្យសោកស្ដាយខ្លាំងណាស់លោកចិនណានេះហើយគឺជារឿងដែលខ្ញុំសប្បាយចិត្តមិនដូចជាអ្នកទាំងអស់គ្នាពេលដែលកាន់អំណាចសម្អាតមន្ត្រីនៅក្នុងរាជការបណ្ដឹងសិតត្រូវដូច្នេះគួរតែប្រយ័ត្នប្រយែងផងស៊ូស៊ឺនៅតែប្រើសម្ដីមុតដូចជាកបិតចិត្តលោកចិនខ្ញុំគ្រាន់តែមានបំណងល្អអ្វីឲ្យគប់បីនៅក្នុងចិត្តរបស់យើងផងលោកម្ចាស់ភាសាទឹកតែទៅបានចៃយ៉ាអ្នកស្រីណៃណាអ្នកស្រីលើថាលោកម្ចាស់ស៊ូឆេមកកាន់រាជធានីទទួលតំណែងជាមន្ត្រីប្រចាំរាជធានីគាត់អស់ណាគាត់ទៅជួយបងស៊ឺអ៊ីងរៀបចំផ្ទះលោកម្ចាស់ខ្ញុំលើកគេនិយាយថាពេលនេះលោកម្ចាស់ស៊ឺម៉ាត្រូវព្រះមហាក្សត្រយានីតែងតាំងជាមន្ត្រីប្រចាំការដ៏សំខាន់មានឋានៈជាលោកអបរាជជាអ្នកកាន់អំណាចពិតប្រាកដកន្លងមកអ្នកដែលចំទាស់នឹងច្បាប់ថ្មី
ក៏បានហើយចាំមកប្រើចំណែកលោកម្ចាស់វិញមានឱកាសបំរើជាតិនឹងរាជការប៉ុន្តែលោកដូចជាមានបញ្ហាក្នុងចិត្តច្រើនណាស់ចៃនាងដឹងតែរឿងមួយតែរឿងផ្សេងផ្សេងមិនដឹងទេលោកម្ចាស់ប្រាប់ខ្ញុំផងបានទេលោកម្ចាស់ស៊ឺម៉ាជាអ្នកដឹកនាំក្រុមប្រជាច្បាប់ថ្មីប៉ុន្តែកាលពីមុនយើងមិនមែនចំទាស់ច្បាប់ថ្មីទេតែយើងចំទាស់វិធីសាស្ត្ររបស់លោកម្ចាស់វ៉ាងអានស៊ឺពេលនេះលោកម្ចាស់ស៊ឺម៉ាកាន់អំណាចវាគឺជារឿងផ្សេងបើសិនជាយោបល់ខុសគ្នាការប៉ះទង្គិចគឺជារឿងជាបំផុតនេះគឺជាមូលហេតុទី1ម្យ៉ាងទៀតនៅក្នុងរាជការអ្នកដែលពូកែរណបមានគេទទួលច្រើនចំណែកយើងមិនចេះរណបណាទេអ្នកកាន់អំណាចមានរឿងអីសប្បាយចិត្តជាមួយនឹងយើងនេះគឺជាមូលហេតុទី2ហេតុអីក៏លោកម្ចាស់មិនកែប្រែចិត្តបន្តិចទៅធ្វើជាមនុស្សតែមានគោលចំហធ្វើជាមន្ត្រីត្រូវប្រកាសសច្ចធម៌សារជារបស់យើងគឺមិនងាយកែទេលោកម្ចាស់ខ្ញុំលើកថាលោកម្ចាស់ស៊ឺម៉ាតែងតែឃ្លាតឆ្ងាយពីមនុស្សអាក្រក់នៅក្បែរនោះល្អរឿងអីមិនស្ដាប់ជាបោះល្អនោះលោកម្ចាស់ស៊ឺម៉ានិងលោកម្ចាស់វ៉ាងអានស៊ឺគឺជាមន្ត្រីធំដែលគិតបានវែងឆ្ងាយក្រោយពីចំនួនច្បាប់ថ្មីលោកម្ចាស់វ៉ាងប្រាសតាជាមនុស្សឱកាសនិយមហើយមិនទទួលយោបល់ល្អចំណែកលោកម្ចាស់ស៊ឺម៉ាវិញថាគាត់ទទួលយោបល់ល្អប៉ុន្តែខ្ញុំមិនជឿទេសូជាលោកអបលនសាររយៈពេល5ឆ្នាំក្នុងរបស់គេស្ទើរតែកោងទៅហើយរៀបចំកន្លែងពួកគេហើយនោះអោះខ្ញុំបានឲ្យគេរៀបចំបោះសម្អាតរួចហើយរងចាំតែគាត់មកនៅទេស៊ូស៊ឺហ៎ស៊ូស៊ឺលោកម្ចាស់លីដូចជារំខានលោកពេកហើយអេបើទៅទូស៊ូឈឹកបែបទេអត់ទេម្នាក់នេះគឺលោកវ៉ាងលូជឺចង់ស្គាល់ឯងយូរមកហើយណាពិតជាសំណាងល្អមែនខ្ញុំចង់ស្គាល់លោកតាំងពីយូរណាស់មកហើយថ្ងៃនេះទីបំផុតបានសម្រេចដោយបំណងមែនលោកផ្ដល់កិត្តិយសខ្ញុំពិតជាមានការត្រេកអរណាស់រឿងក្តីអ៊ូថៃពិតមែនថាយើងមិនដែលស្គាល់គ្នាប៉ុន្តែឆ្លងឆ្លៃកំណាប់ពីបេក្លីក៏ត្រូវគេពីនៃលឹកស្ពនធំ20នាលនេះក៏មកពីខ្ញុំធ្វើបាបលោកដែររាជការខ្វះប្រាក់ខ្ញុំចិត្តតែផ្ដាល់ទៅតែតាមពិតនោះគឺធ្វើបាបគ្រូសាររបស់លោកទីអណ៎របស់លោកជឺនេះគឺជាប្រពន្ធរបស់ខ្ញុំអូសួស្តីអ្នកស្រីសួស្តីលោកម្ចាស់វ៉ាងចំណាយម្នាក់នេះគឺឆៅគូសួស្តីបងឆៅគូសួស្តីទីបំផុតពួកយើងបានជួបគ្នាហើយហើយពីអ្នកនេះគឺជាកូនរបស់ខ្ញុំសួស្តីលោកម្ចាស់វ៉ាងអ្នកប្រុសទាំងពីរស្អាតបាតត្រឹមត្រូវគូឲ្យសរសើរលោកម្ចាស់លីអើអេលោកម្ចាស់លោកម្ចាស់លោកម្ចាស់ជួយផងជួយផងជួយផងលោកម្ចាស់លោកម្ចាស់ផងជួយផងញ៉ាំបញ្ញាញ៉ាំបញ្ញាលោកម្ចាស់លោកម្ចាស់បញ្ញាបញ្ញាលោកម្ចាស់លោកម្ចាស់បញ្ញាជួយមើលចុះអាម៉ាម៉ាម៉ាលោកម្ចាស់ប្រយ័ត្នតិចប្រយ័ត្នប្រយ័ត្នអីបាត់ហើយអីមកបញ្ញាអីយ៉ាអើយម៉ាំលោកម្ចាស់គេថាវាស្នាមនុស្សម្ដងគេម្ដងយើងលីទីងពឹងផ្អែកទៅលើធ្វើបាបអ្នកដតីក៏ទទួលដំដែងជាមន្ត្រីហាត់លីម្ចាស់ដូរហើយដូរទៀតទីបំផុតគេក៏រត់ដូចជាឆ្កែគ្មានម្ចាស់ទៅហើយសាងបុណ្យបានបុណ្យសាងបាបបានបាបទឹកទន្លេពៀនហើយជាទឹកភ្នែករបស់មន្ត្រីល្អដែលត្រូវទម្លាក់ពីដំណែងចំណាយលីទីងព្រះចូលក្នុងទឹកភ្នែកមន្ត្រីល្អក៏ទៅទម្លាក់បនស័កដែរបងប្រុសសុជាសុជាអាយ៉ាលោកម្ចាស់ខ្ញុំមិនសូវប្រសពក្នុងការគ្រប់គ្រងប្រកាសទេហេតុអីបានជាឲ្យខ្ញុំទទួលដំណើរជាមន្ត្រីកាត់បញ្ជីឃ្លាំងបើសិនជាធ្វើខកការនោះប្រកាសជាធ្វើឲ្យលោកម្ចាស់ខកចិត្តជាបន្តានទេណាយើងត្រូវឲ្យមន្ត្រីដែលមិនប្រសពធ្វើបញ្ជីបកាត់កាប់ប្រកាសទាំងនេះតើពីអនុវត្តច្បាប់ថ្មីរបស់វ៉ាងអានស៊ឺសភាពការកកាត់តែអាក្រក់ទៅម្លោះហើយមន្ត្រីរាជការក៏ចាត់ទុករាជការជាកន្លែងដែលសម្រាប់ពួកគេរកស៊ីលក់ដូរឲ្យលោកកាត់កាប់បញ្ជីប្រាក់គឺព្រោះតែចង់ឲ្យមនុស្សលោកដឹងថារាជការប្រកាន់នូវសច្ចធម៌ត្រឹមត្រូវលុបចោលច្បាប់ខ្ចីប្រាក់មិនយូរប៉ុន្មាននិងលុបចោលច្បាប់បម្រើកងទ័ពចាស់ច្បាប់របស់វ៉ាងអានស៊ឺទាំងប៉ុន្មានក៏ត្រូវលុបចោលទាំងអស់ដែរបើអញ្ចឹងចំពោះចិត្តពូតើត្រូវដោះស្រាយយ៉ាងណាបញ្ជូនទៅថៃយានបញ្ជូនចេញមែនហើយគឺបញ្ជូនបញ្ជូនគឺជាការល្អចិត្តពូគឺជាបន្ទៃកលិចកលុចណាស់បើមិនទម្លាក់បន្សាក់ដូចជាបន្សំទេដល់
ចិនពូមិនត្រូវបញ្ជូនទៅទេស៊ូស៊ឺឯប្រហែលជាភ្លេចការឈឺចាប់បែបទីឬមួយគេធ្វើបាបឯមិនគ្រប់គ្រាន់បែបទីលោកម្ចាស់ចរិតរបស់ចិនពូខ្ញុំស្គាល់ច្បាស់ណាស់ប៉ុន្តែយោងទៅតាមច្បាប់បម្រើកងទ័ពខ្ញុំឃើញថាគេចាត់ការបានល្អដូច្នេះច្បាប់នេះមិនអាចលុបចោលបានទេម្យ៉ាងទៀតហើយតែកំណត់ខុសគ្នាក៏ប្រើវិធីទម្លាក់បន្សាក់មានឯខុសការពិវាកអាសឺកាន់អំណាចទៅធ្វើអញ្ចឹងប៉ះពាល់ដល់អរមន្ត្រីទាំងឡាយនៅក្នុងរាជការឧទាហរណ៍ការពីសម័យមហាថាងមន្ត្រីពីរបកប្រឆាំងគ្នាទៅវិញទៅមកមហាថាងក៏ទទួលនឹងការវិនិច្ឆ័យបើយើងមករកវិធីដោះស្រាយបានល្អចេះតែមានការតតែងគ្នាយ៉ាងនេះអញ្ចឹងដល់ពេលនោះមហាថាងក៏មានគ្រោះថ្នាក់ដែរហើយនេះហើយច្បាប់មួយចំនួនមិនអាចលុបចោលបានបើសិនជាលុបចោលទាំងស្រុងប្រកាសជាមានការជ្រុលច្បងឥឡូវខ្ញុំទៅជួបលោកម្ចាស់ស៊ឺម៉ាកុំអាចបង្ខំរឿងសំខាន់ហ្នឹងឯងបានជាមិនអាចបង្ខំស៊ឺស៊ឺឯងត្រូវគិតឲ្យច្បាស់សិនកុំធ្វើឲ្យលោកស៊ឺបាថ្នាក់ថ្នាក់បើមិនអញ្ចឹងគេប្រកាសជាថាឯងកាត់ជើងបាក់អាចស៊ឺជាបាក់ពួករបស់គេខ្ញុំមិនខ្វល់ពីបាក់ណាបាក់ណាទេឲ្យតែមានប្រយោជន៍ដល់ជាតិនិងប្រជារាស្ត្រខ្ញុំទៅតែធ្វើអេស៊ឺស៊ឺគិតឲ្យច្បាស់សិនទៅខ្ញុំបានគិតគូររួចហើយឯងនេះពិតជារឿងរੂដាស់ស្ដាប់មិនយល់សោះអេលោកម្ចាស់ចិនលោកស៊ឺស៊ឺសុំកំសាច់ខ្ញុំអីខ្ញុំទទួលតំណែងជាមន្ត្រីសម្ដាក់ហានលីងមិនទាន់ស្រួលបួលផងឥឡូវនេះក៏ត្រូវបញ្ជូនទៅឆ្កាយតាលោកចិននិយាយខុសហើយខ្ញុំយល់ថានេះមិនមែនជាកំហុសរបស់លោកទេហេតុអីទៅខ្ញុំមិនអាននិយាយកុហកទេបាទបើលោកនិយាយយ៉ាងនេះឲ្យខ្ញុំទៅណាក៏ខ្ញុំសុខចិត្តដែរកាលនោះខ្ញុំហាននឹងលោកព្រមទាំងបងប្រុសរបស់លោកខំប្រឹងប្រែងតស៊ូលុបចោលទម្លាប់ចាស់នៃសំណាក់សិក្សាទួងស្គាល់ធ្វើការប្តឹងប្តល់សំណាក់សិក្សាមនុស្សស្មានថាបងប្រុសលោកស្លាប់ទៅរយៈពេល2ឆ្នាំទៅហើយគ្រួសាររបស់លោកមិនអីទេមិនអីទេមិនអីទេអរគុណហើយលោកមិនប្រកាន់នៅរឿងកាលពីមុនហើយយកចិត្តទុកដាក់នឹងខ្ញុំតែណែលោកមានបញ្ហាអីនៅក្នុងចិត្តមែនទេអោះមានរឿងមួយខ្ញុំចង់ពឹងពាក់លោកអោះនិយាយមកចុះប្រពន្ធខ្ញុំចូលចិត្តកំដាប់លោកចំណងជើងគឺនឹកអូនទឹកហូរទៅមុខសូមចម្លងមួយច្បាប់បាទទេរឿងនេះតាមមានអីពិបាកទៅអរគុណអរគុណលោកម្ចាស់ខ្ញុំលើកថាលោកម្ចាស់លុបចោលច្បាប់បម្រើកងទ័ពហើយប្រាច្បាប់កងទ័ពមូលដ្ឋានវិញមែនទេមែនហើយស៊ូស៊ឺតើយល់យ៉ាងម៉េចមិនបានទេបើសិនជាលោកម្ចាស់ធ្វើអញ្ចឹងប្រកាសជាមានការជួលច្បាប់ហើយហេតុអីទៅច្បាប់កងទ័ពនេះបានអនុវត្តរយៈពេល15ឆ្នាំទៅហើយប្រជារាស្ត្រក៏ទម្លាប់នឹងច្បាប់នេះពិតមែនថាមានបញ្ហាបន្តិចបន្តួចប៉ុន្តែគ្មានការជួលច្បាប់មិនប៉ះពាល់ដល់រាជការមិនប៉ះពាល់ដល់ប្រជារាស្ត្រពិតមែនថាច្បាប់បម្រើកងទ័ពជ្រើសរើសកងទ័ពមូលដ្ឋានមានផលប្រយោជន៍តែក៏មានផលវិបាកច្រើនហើយនេះហើយខ្ញុំយល់ថាលោកម្ចាស់មិនត្រូវធ្វើយ៉ាងនេះទេប្រើច្បាប់ជ្រើសរើសទ័ពតាមស្រុកមានផលប្រយោជន៍អ្វីខ្លះសមាជិកវង្សសែសានជើបានប្រើច្បាប់កងទ័ពនិងកសិកររួមបញ្ចូលគ្នាប៉ុន្តែប្រជាជាតិបំបីកងទ័ពនិងកសិកររហូតដល់សមាជិកវង្សថាងក៏ធ្វើការបាញ់ចាច់ដាច់ស្លាកសិករបង្កបង្កានផលយកស្បៀងចិញ្ចឹមកងទ័ពកងទ័ពលះបង់ជីវិតដើម្បីការពារកសិករធ្វើតែបើថាមិនល្អពេញលក្ខណៈតែក៏អាចដោះស្រាយបានបញ្ហាខ្លះរីឯច្បាប់ចំណាយប្រាក់មិនបាច់បម្រើកងទ័ពក៏ជាទំនៀមទម្លាប់មួយនៅក្នុងសមាជិកវង្សថាងកងទ័ពនិងកសិករបាញ់ចាច់គ្នាគឺពិតជាមានផលប្រយោជន៍ច្រើនណាស់តែច្បាប់ទ័ពនិងកសិកររួមចូលគ្នាគឺមិនអាចបំបែកបានការពិតនេះគឺជាច្បាប់មួយនៅក្នុងសម័យមុនមុនបើសិនជាប្រៀបធៀបឡើងវិញកងទ័ពនិងកសិករបំបីគ្នាមានចំណុចល្អស្របតាមសេចក្តីត្រូវការនៃសង្គ្រាមកងទ័ពមិនអាចយកមកធ្វើស្រែចម្ការបានចំណែកកសិករទោះជាយកទៅបង្ហាត់បានល្អយ៉ាងណាក៏មិនអាចធ្វើសឹកបានដែរប្រាសច្បាប់កងទ័ពស្រុកកងទ័ពមហាសង្ឃ10នាក់មិនស្មើនឹងកងទ័ពពិតម្នាក់ចាញ់ហើយចាញ់ទៀតប្រាសច្បាប់បែងចែកកងទ័ពនិងកសិករពិតមែនថាមានការប្រែប្រួលបន្តិចបន្តួចប៉ុន្តែកងទ័ពពិតកសិករពិតគ្មានការច្បុកច្បងបើសិនជាយកកសិករទៅបម្រើកងទ័ពបាននេះថាជាការធ្វើបាបប្រជារាស្ត្រហើយហើយការបង្កបង្កើនផលនឹងមានការរាំងស្ទះកសិករធ្វើស្រែមិនបានឈ្មោះទៅលក់ដូរឆ្ងាយមិនបានពន្ធរាជការត្រូវកាត់បន្ថយមន្ត្រីលុបលន់ឆ្លៀតឱកាសច្បាប់នេះគឺមិនអាចប្រើបានទេច្បាប់នេះពិនិត្យទៅល្អរឿងអីថាប្រើមិនបានការស៊ីផ្លែឈើព្រៃនិងសម្បកឈើគឺជាវិធីការពីសម័យបុរាណប៉ុន្តែពេលនេះបើសិនជាគេស៊ីផ្លែឈើព្រៃហើយនិងសម្បកឈើទៀតវាគឺជារឿងដល់ល្ងង់បំផុតហើយនេះគឺមកពីអាចចេះតែនិយាយបើសិនជាមានការថន់ទ្រុយប្រកាសជាមានមនុស្សបន្លំខ្ញុំធ្វើនេះគឺដើម្បីជួយដល់រាជការជួយដល់លោកការពារទំនុកកំផាញ់ឲ្យរឹងមាំកុំឲ្យមន្ត្រីអាក្រក់មានចន្លោះបើមិនចឹងដូចជាទឹកចំនួនដែលបាក់មកចង់ទប់ក៏ទប់មិនជាប់ដែរអីល្អល្អអាយនិយាយទៅអាយដកស្លាប់ហើយអាយទៅតាមផ្លូវរបស់អាយយើងទៅតាមផ្លូវរបស់យើងក្នុងឋានៈជាអបរាជតើលោកអាចធ្វើអ្វីទៅម្នាក់ឯងបានទេលោកទទួលខុសត្រូវសុវត្ថិភាពមហាសង្ឃទាំងមូលបានទេ
ลูกมันจะซื้อมาเป็นยื้อกับปุ๊บปีพิศาคนี้ไปกลางเงียริชการลูกมันกูน่าขังจะเอาตีลูกทอดมีก้นมาเลือกช่อมช่อมจ้องจ้ำหนักน้องชัดเจนนิดปตาช่อมเห็นยี่ปีปัดกู้ดำใบจีดกู้ดำใบลูกการนัดสานแต่ปลาชิบับเรื่องกองตอบแต่มันคอมลูกบ้านจำต้องหน้าแต่ตาเอาปลายหันไว้ลูกตั้งจะทุบดิฉันเลยช่อมมันตอนเพลย์เต้ให้ลูกคลางคลางเชียงช่อมช่างนะไอ้เหล่านี้เนื้อเป็ดได้ลูกตะตัวดำนั่งจะเอาปลายลูกบ้านจีบมันเพิ่มตะตัวอยู่บ้านปีนี้ตะเต้นู่บ้านลูกทุบอย่างนี้ลูกซื้อมามันเข้าปีวังซื้ออันเต้จีเอาปลายเรื่องรู้กรอดบ่าไอ้ปุ๊ดจีปะปู่ระบบวางอ่านซื้อเบิดเออสุสือเออสุสือไอ้ข้างเรื่องไอ้หนึ่งเป็ดแต่มีอำนาจของไอ้จ้างทัวไอ้ทัวนู้มันดังหล่อมันดังอักระดังแต่เป็นเรื่องสองสักขย่มมันเจริญนอบกี้ให้ก็มันเจริญสอบตามกี้ได้ปีนี้ขย่มตอมมอดจมวันหนึ่งลูกอปร้ายขย่มคลายเตยจิมันหัวระเบิดกลุ่นให้ลูกสืบบ่าเป็ดขนาดขบานนึกเอาไว้ก็มันเคยเจตันยีเตวจำขย่มตันยีจมุดกอดกูรังรู้กูรังรู้บอกสุสือไม่เรื่องไอ้นั้นแนนาเต้ก็จะสัตว์โกรังรุ่งเนาะเนื้อขนมลูกนั้นมีโกรังรุ่งไอ้เลิศนี่แนนาก็ตีมาบุญมันบานได้บอกช่วยจมวยลูกอปราจ้ะคือบอกตัวปุ่นอยู่ก่อนสุสือลูกสือม้าจะแนนมีคนครูซาเยิ้งบ้านสันจะบอกทุกอย่างนี่จมพกกอดแนนาเต้ดังหายประกาศจะท้าบอกระเบิดคนหายระเบิดคนบ้านในท่าฐานบนสระระเบิดบ้องคือลูกสือม้าจะแนนอาทิตย์อ่อนเหม็นที่บอกบ้องใช้ลวงจัดกี้บ้องคล้ายจะอปราตั้งผิวมาเฮ้บ้องนี่ยัยทำมันตะตัวแบบไหนนี่เต้แต่เนี่ยต่างออกนี่เนี่ยต่างไอ้บ้องตะตัวโอ้นี่ยัยแต่เมื่อถ้าบ้องนี่ยัยการพัดดำไปอย่าไปเถอะสมบ้องก็ใช้ช้างเป็ดบ้านเต้ต่อไอ้บ้องตั้งใจสอบอย่างไม่หนักการเต้หรือนี่เต้ต้นหนักการสาบรู้หรือบ้องดิฉันนั่งประจีรีก็ท่าไอ้เก้จำนายบ้องก็สะดับมันโจลได้เอาไว้เดี๋ยวนี่ยัยคือพูดแต่ครูสาวตัวนี้เอาไว้เดี๋ยวบ้องนี่ยัยคือพูดแต่จีดบ้านหายขี้มยัยมันชนะบ้องเต้จำนายบ้องก็จะชับพลิกคลังนะลูกมัจจาลูกมัจจาเรื่องเอาไว้กับน้อยมันอายทุบพลิบมาพลิมตีฉบับเชื้อเรือกองทัพอนุวัตจึงดับฉน้ำปัจจุบันทำให้กากฝากขาดปัจจัยประจีรีตุ่มรอบต่อเฮยไอเลือดสาบตลบเจ้าเรื่องไอท่าบรรจุจะบอลสมลูกมัจจังก้มทั่วไว้ดับคอมปีจุดได้ยื่อรูปบาดประบาดฉน้ำตีบ้าบรรลุฉบับนี่เจ้ายื่อสลับกับบรรพได้บรรจิตได้ลูกมัจจาคุณอาขังไอ้กิจการนี่คือจะกิจการบริษัทกากู้แต่สตาร์บัคปีนี้เราเตะบัญชันให้เกิดบัญชีบ้าบรรทอนมาจำทัวร์การอนุวันก็บรรทอนจุลปิลได้ฉบับจ้าถวยธรรมถักวักคาดบนใต้บนแม่นปลายกาตีบารุบัญชาเตรียมตีลูกฉบับจ้าบังการฉบับทำไมจึงฉบับทำไมเธออนุวันบรรดาบรรดามันไอ้ลูกเจ้าถึงสองบันตีทั้งไอ้นี่ลูกอย่างไม่หนึ่งสู้ซื้อเติมเติมพอดไอ้เหล่านี้ลูกเมาไปยืนยืดเนี่ยต้องออกเรียกเจ้าไปชื่อยืดเบตีเจ้าไอ้ยืดฉับสลับเบตีพวกเชื่อมันแม่นจ้องประชังจมวยลูกมัจจาที่บ้านจะเชื่อมารวมกันงี้จมวยลูกมัจจาบ้านซึ่งจะเชื่อมจ้องบ้านธนบุญสักเชื่อมมันจำใบปรังปลายที่วางอันซื้อประกุลเชื่อมตั้งไปยูน้ำมาเฮยบ้านหยุดบ้านหล่อมันแต่ตัวประกันในกลุ่มตะครุนไอ้ลูกมัจจามันเข้าไปวางอันซื้อที่ลูกมัจจาการพิมพ์มาเผยชนะมุนลูกมัจจาจีนักประกาศลูกเจ้าจะบับจ้าให้บังคับจะบับทำไมถ้าได้บ้านจะทายนี่ลูกมัจจามันไปชาราถึงมือลูกมัจจาส้มกับขังไอบ้าเปล่าขย่มเชื่อมนุษย์จะรัดเชี่ยวชาวเพื่อเอาลูกขังมาหายขย่มมาสมตู้จมปู้ลูกมัจจาเตจลูกมัจจาเมียนการวุ่นจราเมียนการเชี่ยวชาวขย่มก็ยุลได้จังบักการฉบับทำไมหลังวิ่งมันไม่ทำบัดบานอุตีปัตย์ยื่นเตรียมรบวิธีน่าสู้บุลสันสมลูกกำขังปลุกแต่เรื่องนี้ไอ้บ้าเสด็จป้าปอดดับสกับเพียบเอาปุ่ยยึดกึศอย่าไปเติมลูกมัจจาลูกมัจจาจะหายกำขังยี่ปีไอ้บ้าเปล่าขย่มชีมนุษย์นึกเคยเจ็ดใต้ดินยีจะรัดบอกกอดลูกมันจักก็ดักได้มนุษย์ได้กอดมันควานุเจ็ดแต่กู้ซ้ำเติ้ลใต้มนุษย์ได้กอดยกเจ็ดตกดักกอดก็มันเจ็ดกู้ซ้ำเจ้าเจ็ดดินยีตรังมันเจ็ดแหละตุกนักนองเจ็ดตีมีนไอ้ดินยีนั่งกอดขมิบบ่มนากระตีเฮ้ยบอลยื้อไปพิศาจะบุยลูกมันจักลีเติ้ลมือสายลางยื้อดึงเอาบทเรื่องหลายมองไปพิศาจกลางยีปีรึฉบับกอกตัวผู้อันยิ่งเติมเงินแล้วขนมปูระบาดยังกู้เจ้าไว้ใครอัตบัตรนั่งกับนาประบาดหลงไม่จ้าจำนาอันยิ่งเติมเงินสัตตาจะการจะดังข้อหาใจอ
អាយនិយាយទៅមើលក្បាលពោះរបស់យើងសត្វតាជាអ្វីសត្វតាជារឿងមិនស្របតាមសភាពការនៅតែចៅអ៊ីងជាអ្នកដឹងចិត្តរបស់ខ្ញុំដដែលពេលនេះខ្ញុំជាមន្ត្រីប្រចាំសំណាក់ស៊ូមីសំណាក់ស៊ូមីគឺមិនលូកលាន់រឿងរបស់ប្រជារាស្ត្រខ្ញុំនិយាយហើយនិយាយទៀតមិនគួរខ្ញុំលូកមាត់ប៉ុន្តែខ្ញុំត្រូវតែជម្រាបកាលពីមុនលោកម្ចាស់ស៊ឺម៉ាបានបញ្ជូនសារជាច្រើនច្បាប់ថាច្បាប់បម្រើទ័ពមានចំណុចខ្វះខាតច្រើនត្រូវតែលុបចោលរឿងនេះអ្នកណាក៏គេដឹងដែរតែឥឡូវលោកម្ចាស់ខ្លាចទៅជាលោកអបរាជលោកម្ចាស់បែរជាបង្កើតច្បាប់ថ្មីមួយដែលគេលុបចោលតាំងពីយូរវាពិតជាធ្វើឲ្យខ្ញុំមិនយល់ឬមួយថាមកពីពេលវេលាកន្លងផុតទៅយូរពេកលោកម្ចាស់មានគំនិតផ្សេងមានការកែប្រែក៏ហេតុតែចោះប៉ុន្តែនៅក្នុងសាររបស់លោកម្ចាស់នៅដើមខែនេះបាននិយាយដែរថាច្បាប់លើកលែងបម្រើទ័ពល្អយ៉ាងណាល្អយ៉ាងណាប៉ុន្តែកន្លះខែក្រោយលោកថាទើបតែលុបចោលច្បាប់នេះទើបតែកន្លះខែសោះបានជាប្រែប្រួលយ៉ាងនេះទៅហើយម្ល៉េះហើយមន្ត្រីទាំងឡាយមិនអស់ចិត្តទេថ្មីថ្មីនេះលោកម្ចាស់តែងតែនិយាយថាត្រូវលុបចោលច្បាប់លើកលែងការបម្រើទ័ពខ្ញុំយល់ថានេះគ្រាន់តែជាការយល់ឃើញរបស់លោកម្ចាស់ទេជាក់ស្ដែងច្បាប់ថ្មីរបស់វ៉ាងអានស៊ឺមិនថាល្អឬអាក្រក់លោកចង់តែលុបចោលលោកនឹងសប្បាយចិត្តមិនគិតថាប្រជារាស្ត្រយល់យ៉ាងណារាជការយល់យ៉ាងណាលោកធ្វើនេះក៏ព្រោះតែការសងសឹកទីដឹងឥឡូវថយមួយជំហានទៀតចុះចង់កែក៏កែទៅតែលោកម្ចាស់ទៀមទារយៈពេល5ថ្ងៃនគរទាំងមូលកែប្រែច្បាប់លើកលែងបម្រើកងទ័ពទៅជាជ្រើសរើសកងទ័ពតាមស្រុកច្បាប់បង្ខំយ៉ានេះមិនមែនជាវិធីល្អទេសូមគិតទៅមើលក្នុងស្រុកមួយចំណាយពេលអនុវត្តក្នុងច្បាប់បែបនេះ5ថ្ងៃមិនទាន់ទៅហើយកុំថាឡើយទូទាំងនគរបើធ្វើតែបង្ខំវានឹងខ្លាយទៅជាយ៉ាងណាជឿហើលោកគួរតែយល់ថាច្បាប់លើកលែងបម្រើកងទ័ពនេះគឺជាការធ្វើបាបជាតិទោះជាថាការឬកងទ័ពតាមស្រុកមានការខ្វះខាតក៏ដោយតែតាំងពីមហាសង្ឃចាប់បដិសន្ធិមកក៏ប្រើច្បាប់នេះទៅហើយរីឯថ្ងៃក្រោយមានផលវិបាកអ្វីខ្លះគ្រាន់តែជាការខុសឆ្គងក្នុងពេលអនុវត្តមិនមែនច្បាប់ថ្មីខុសទាំងស្រុងនោះទេឬមួយថាច្បាប់ចាស់ដែលឆ្លងកាត់ជាង10ឆ្នាំមកហើយគឺគ្មានកំហុសអ្វីទេបែបនេះឥឡូវនេះពួកយើងឃើញហើយច្បាប់ចាស់ដែលធ្វើបាបប្រជារាស្ត្រលោកនិយាយនេះសំហេតុផលប៉ុន្តែវាមិនមែនជារឿងពិតมันគួរណាលោកយល់ថាច្បាប់លើកលែងបម្រើទ័ពជាច្បាប់ធ្វើបាបរាស្ត្រទៅវិញលោកក៏ដឹងដែរច្បាប់លើកលែងបម្រើទ័ពគឺជាច្បាប់កំណត់ដោយអតីតប្រជាក្នុងនាមលោកជាមន្ត្រីហេតុអីបានជាលោកប្រមាថអតីតប្រជាច្រានចោលច្បាប់ចាស់បង្កើតច្បាប់ថ្មីឥឡូវនេះព្រះមហាក្សត្រក្រុងរាជលោកចង់ចាត់ថាព្រះមហាក្សត្រស្របតាមលោកឯកភាពនឹងលោកហើយមែនទេនោះបានន័យថាលោកគ្រាន់តែយល់ថាព្រះមហាក្សត្រនៅក្មេងបានជាលោកមានកំណត់បែបនេះជឺហៅគុំនិយាយប្រទេសផ្ដោះអូតាមពិតគឺលោកម្ចាស់វ៉ាងយានទេហ៎សំជើញខ្ញុំចាំតែស្ដាប់យោបល់ពីលោកទេច្បាប់លើកលែងបម្រើកងទ័ពធ្វើឲ្យប្រជារាស្ត្រមានការពិបាកច្រើនហើយធ្ងន់ធ្ងរបណ្ដាធ្វើឲ្យប្រជារាស្ត្រធ្ងន់គ្រប់ទីកន្លែងកងទ័ពខ្វះខាតប្រជារាស្ត្រក្រសង្គ្រាមយងលើមហាសង្ឃចាញ់គេដោយសារតែមានការលំបាកច្រើនចុះហេតុអីបានជានៅតែអនុវត្តច្បាប់បម្រើកងទ័ពចាស់នេះទៀតហេតុតែច្បាប់នេះធ្វើឲ្យប្រជារាស្ត្រយល់ថាចំណាយច្រើនម្ល៉េះហើយយើងក៏បង្កើតច្បាប់លើកលែងបម្រើទ័ពលោកនិយាយថាធ្វើឲ្យប្រជារាស្ត្រចំណាយច្រើនតែមិនមែនប្រជារាស្ត្រជាអ្នកចំណាយទេគឺគ្រួសារអ្នកមានជាអ្នកចំណាយច្បាប់មុនកងទ័ពស្រុកគឺប្រជារាស្ត្រជាអ្នកចំណាយចំណែកអ្នកមានចេះតែសងប់នៅស្រុកតែឥឡូវច្បាប់លើកលែងបម្រើទ័ពធ្វើឲ្យពួកគាត់ដែលជាអ្នកមានត្រូវចំណាយប្រាក់ជាច្រើនដោយមិនចាំបាច់បម្រើកងទ័ពលោកហាម៉ុននិយាយថាគឺប្រជារាស្ត្រជាអ្នកនិយាយតែជាក់ស្ដែងគឺមន្ត្រីជាន់ខ្ពស់នៅគ្រួសារអ្នកមានជាអ្នកនិយាយទេបើនិយាយពីការបរាជ័យនៅយ៉ងលឹកនោះសុទ្ធតែជាកំហុសច្បាប់លើកលែងបម្រើទ័ពទេគឺមកពីអ្នកអនុវត្តមិនត្រឹមត្រូវម្យ៉ាងទៀតចាញ់ឬឈ្នះជារឿងធម្មតាសង្គ្រាមនៅពីយប់ឈ្នះច្រើនជាងចាញ់រឿងនេះអ្នកណាក៏គេបានដឹងដែរបើយើងធ្វើការប្រៀបធៀបឡើងវិញការជ្រើសរើសកងទ័ពស្រុកពីដំបូងមិនមានបញ្ហាអ្វីធ្ងន់ធ្ងរទេក្រោយមកមានបញ្ហាដោយសារតែច្បាប់នេះប្រើយូរទៅបង្កទៅជាបញ្ហាផ្សេងផ្សេងបើសិនជាកែសម្រួលឡើងវិញអនុវត្តឲ្យបានត្រឹមត្រូវវានឹងក្លាយទៅជាច្បាប់ដ៏ល្អជឿហើយនិយាយនេះសមហេតុសមផលដែរពិតមែនហើយវិធីជ្រើសរើសទ័ពស្រុកមានការខ្វះខាតបញ្ហាក៏ច្រើនរីឯច្បាប់លើកលែងបម្រើទ័ពគឺជាច្បាប់កែប្រែវិធីក្នុងការជ្រើសរើសទ័ពដោះស្រាយបញ្ហាដែលមានស្រាប់ទៅហើយបើលោកយល់ថាច្បាប់របស់ខ្ញុំនិយាយនេះសមហេតុសមផលខ្ញុំពិតជាសប្បាយចិត្តណាស់ពីមុនខ្ញុំយល់ថាវ៉ាងអានស៊ឺកែច្បាប់ចាស់ទៅជាច្បាប់ថ្មីគឺមិនបានស្ដាប់យោបល់ពីអស់លោកមន្ត្រីទាំងឡាយតាមតែចិត្តចង់ធ្វើប៉ុន្តែខ្ញុំនៅតែគោរពលោកម្ចាស់វ៉ាងអានស៊ឺក៏ដូចជាខ្ញុំធ្លាប់គោរពលោកម្ចាស់លោកម្ចាស់ម៉ាប៉ុន្តែឥឡូវនេះលោកម្ចាស់ម៉ាហាក់ដូចជាមិនព្រមស្ដាប់យោបល់មន្ត្រីដែរនោះបានន័យថាលោករឿងរស់ជាងលោកម្ចាស់វ៉ាងអានស៊ឺទៅទៀតនោះបានសេចក្តីថាលោកអបរាជទាំងពីរក៏អញ្ចឹង
លោកម្ចាស់លីលោកសរសើរខ្ញុំវាដូចជាគ្មានន័យតាល់តែសោះហើយថ្ងៃនេះប្រជុំត្រឹមនឹងសិនចុះយកបលទាំងពីរត្រូវតែយកថ្វាយព្រះមហាក្សត្រយ៉ាងនេះសិនរំសាយទៅស៊ូស៊ូយើងទាំងពីរនៅក្នុងបាក់តែមួយហើយនេះបានជាលោកបណ្ដោយឲ្យបាក់ផ្សេងផ្សេងធ្វើការប្រឆាំងដោយមិនធ្វើការតវ៉ាយកលោកម្ចាស់លីយល់ច្រឡំហើយខ្ញុំមិនតំពញ្ញុលខ្លួនអាចយល់ផងខ្ញុំមានរឿងអីទៅប្រកែកតវ៉ាជាមួយនឹងពួកគេនោះឬមួយលោកមិនអាចគភាពលុបចោលច្បាប់លើកលែងបម្រើតបទីមិនខុសទេលោកបាក់ពួករបស់វ៉ាងអាចស៊ឺកឡោមកប្រឆាំងនឹងច្បាប់ចាប់បង្កើតច្បាប់ថ្មីខ្លួនឯងក៏ទទួលរងគ្រោះបន្តិចដែរឥឡូវនេះលោកបាយជាមានតំណែងតំណោពួកគេអត់ដឹកខ្មៅសោះលោកម្ចាស់តវ៉ាអាចស៊ឺមានបាក់ពួកមកពីណាមនុស្សដែលគេយកមកប្រាំម្នាក់ៗក្បត់គេរត់ចោលគេទីបំផុតគេអាចកោលោកម្ចាស់និយាយនេះខុសហើយក្លោមកគឺលីទិញជាអ្នកធ្វើបាបខ្ញុំតែបើសិនជានិយាយពីកាងងារជាតិវិញខ្ញុំមិនអាចយករឿងផ្ទាល់ខ្លួនមកលីឡំទេដឹកស៊ូស៊ឺពិតជាមនុស្សត្រាប់ត្រូវរាជការដោះស្រាយបញ្ហាមិនអាចយកបញ្ហាផ្ទាល់ខ្លួនមកលុកឡប់ទេស៊ូស៊ឺអ្នកណាក៏គេសង្ឃឹមថាលោកបង្ហាញខ្លួនលើកនេះប្រកាសជាឃើញថាលោកនឹងផ្ដាល់យោបល់ដោយការពីមុនអញ្ចឹងហេតុអីថ្ងៃនេះឯងនៅស្គីកានោះខ្ញុំតវ៉ាជាមួយលីវិឈីងដែលសារតែខ្ញុំមានមូលហេតុថ្ងៃនេះការប្រជុំជឿហើយគេនិយាយត្រូវរឿងអីថាលោកម្ចាស់មិនដឹងនោះហើយរឿងដោះស្រាយការងារនិងគ្រប់គ្រងការងារពិតជាមិនដូចគ្នាអ្នកកាន់អំណាចបើសិនជាបញ្យល់ពីចរិតរបស់រាជធ្វើអ្វីៗតាមតែចិត្តនឹកឃើញប្រើសិទ្ធិផ្ដាច់ការនោះគឺជាសំណាអាក្រក់របស់ជាតិសំណាអាក្រក់របស់រាជហេខ្ញុំតែនិយាយដែរមន្ត្រីរាជការពិបាកបំផុតគឺអ្វីគឺនិយាយពីការពិតអញ្ចឹងតើលោកម្ចាស់វ៉ាននិយាយពីពិតឬក៏មិនពិតហេថ្មីត្បិតស៊ឺម៉ាកងមានការយល់ដឹងច្រើនតែចរិតឆេវឆាវនឹងរឹងរូសគេត្រូវសង្កត់រយៈពេល17ឆ្នាំជាបំផុតត្រូវតែបញ្ចេញយោបល់របស់គាត់ភាពឆេវឆាវយើងក៏គួរតែយល់ប៉ុន្តែពេលនេះគាត់ចាស់ណាស់ទៅហើយខ្ញុំមិនចង់តវ៉ាដល់គាត់ទេចំពោះរឿងនេះខ្ញុំយល់តែបើដឹងថាខុសហើយនៅតែធ្វើមិនដឹងមិនលឺខ្ញុំពិតជាមិនអាចទ្រាំបានទេហេខ្ញុំក៏អញ្ចឹងឪពុកខ្ញុំបានអប់រំខ្ញុំព្រួយព្រោះតែរឿងរបស់ជាតិសបាយក៏ព្រោះតែរឿងរបស់ជាតិហើយដូច្នេះហើយខ្ញុំសុកចិត្តឲ្យបុគ្គលខកចិត្តតែមិនអោយប្រជារាខកចិត្តទេខ្ញុំមានគ្រាមួយរហូតដល់ពេលនេះមិនតាន់មានពាក្យតសូមលោកម្ចាស់ជួយផងបានទេហេបើលោកភ្ជាប់មិនបានខ្ញុំធ្វើយ៉ាងណាទៅភ្ជាប់បានប៉ុន្តែប្រាប់ខ្ញុំសាក់ទៅមើលលោកម្ចាស់ហ្វាំងវិនចិនបានសរសេរពីយាយយ៉ាងទុកព្រួយដោយសារតែជាតិទុកព្រួយរីករាយដោយសារតែជាតិរីករាយហេហេកាលនោះលោកម្ចាស់ហ្វាំងប៉បានសរសេរគ្រាមួយបាក់សៃហោះហើរក្នុងពេលអស់ស្ដង់គុតទឹកហូរទៅមុខគឺជើងមេឃហេយ៉ាបាត់ការទេបាត់ការទេឃ្លានេះដូចជាភ្ជាប់មិនរួចទេមែនហើយភ្ជាប់ឃ្លាពិបាកយ៉ាងនេះទៅហើយដោះស្រាយបញ្ហារបស់ប្រជារាស្ត្រកាន់តែពិបាកថែមទៀតហោះនេះជាអត្តន័យពិតហើយស៊ូស៊ឺមហាសុំមានមនុស្សពូកែដូចជាលោកនេះគឺជាសំណាងល្អជាបត្រីដូចជាពួកខ្ញុំហេព្រះមហាក្សត្រយ៉ានីលោកអបរាជស៊ឺម៉ាកងព្រោះតែសងសឹកឬផ្ទាល់ខ្លួនតែងតែលុបចោលច្បាប់របស់វ៉ាងអានស៊ឺមិនថាល្អឬអាក្រក់ទើបគាត់អស់ចិត្តច្បាប់លើកលែងការបម្រើតបជាច្បាប់ចាស់របស់អតីតព្រះរាជាកំណត់មកមានរឿងអីថាជាច្បាប់របស់វ៉ាងអានស៊ឺទៅវិញធ្វើយ៉ាងនេះវាមិនគប្បីចំពោះអតីតព្រះរាជាទេមិនគប្បីចំពោះរាជរឿងរបស់ជាតិមិនមែនដោះស្រាយបានដោយងាយៗយ៉ាងនេះទេឈប់និយាយទៅដឹងខុសឆាប់កែភ្លាមទៅវាគ្មានបញ្ហាអីទេមនុស្សចិត្តល្អប្រព្រឹត្តល្អសម្ដីថ្នាំងថ្នាក់ខុសឆ្គងគឺជាមិនផុតនោះទេស៊ឺម៉ាកងដឹងតែពីរឿងសងសឹកមិនគិតដល់រឿងជាតិទាំងមូលគេមិនក្រាន់បើជាងលីវេឈិញប្រមាណទេរួមការងារជាមួយគេគឺជារឿងដែលគួរឲ្យយើងខ្មាស់គេខ្លាំងណាស់លោកអាចជឿហើយនិយាយនេះខុសហើយនិយាយពីចរិតរបស់លោកម្ចាស់ស៊ឺម៉ាអាចយកធ្វើជាគំរូបានជួនកាលខឹងខ្លាំងពេកជាមិនផុតពីការខុសឆ្គងទេស៊ូស៊ឺបងនៅជាមួយនឹងស៊ឺម៉ាកងថ្ងៃក្រោយប្រកាសជិះមានការសោកស្ដាយខ្ញុំរាប់អានគាត់ដូចជាលោកគ្រូមានរឿងអីត្រូវសោកស្ដាយនោះកូនប្រុសរស់នៅក្នុងលោកមិនមែនរស់ដោយបន្លំអត់នេះមិនត្រូវនៅជាមួយនឹងមនុស្សអត់ដឹងខុសត្រូវបើជានិកគ្រីតជាមិនផុតប្រកាសជាកលុកទឹកសមុទ្របង្កើតឲ្យមានរបស់ជឿហើយយល់ល្អកុំធ្វើវិញឆ្ងាយមហាសង្ឃមិនអាចទ្រាំទ្រនឹងបញ្ហាបានទេខ្ញុំយល់ថាឲ្យតែរសាច្បាប់ចាស់លើកលែងបម្រើតបគឺយើងអាចនិយាយគ្នាបានឥឡូវនេះគេតាំងចិត្តលុបចោលច្បាប់ករណីលើកលែងបម្រើតបទៅហើយលោកបងមិនត្រូវខឹងនឹងលោកម្ចាស់ស៊ឺម៉ាទេកាលពីមុនអ្នកដែលត្រូវបញ្ជប់ពីតំណែងមានច្រើនណាស់ប៉ុន្តែលោកម្ចាស់ស៊ឺម៉ានៅតែរក្សាទុកបងជាមន្ត្រីសំណាក់ស៊ូមី
บองสูซื้อเติบแต่มาการเรียกการเหมือนยูดังรึกอดเต็กช่อมดักขนมสำนักสูมิตามเปิดเจี๊ยบเรียดดมเร่ระบอกเปรียมาหาซับยานนี่ตีเปรียมหาซับยานนี่เอาช่อมตลับมาวิ่งตาบอมมีดังทำมูลให้ไอตีช่อมได้จิ้มตอนยืนเปรียมหาซับยานนี่เอาช่อมตลับมาวิ่งตีมุ้ยคือช่อมมีสนาได้ทมขนมกาบกระปุกขบดนภูมิเพียขังตะบงตีปีทวายทบัดขย่มในขนมครกอากาศฉบับทำไมปนตายขย่มมันร่วมกับนัดจมุ่ยในวางอ่านซื่อนั่งลีเวชิงตีใบคือการในกำนับอูไทยหรือบ่บองกาได้ดอกไทรดึงได้กำนับอูไทยมนตรีริชการมันเนี้ยมันเนี้ยเมื่อตามสืบกาตีขมิ้นนาจุยบองขนมเศร้านาคาขย่มจีเนี้ยต่อมอดจมุ่ยในวางกุยรกยุติทว่าอ่อยบองมาละให้วางกุยสำไรอุบายก้อนเหมือนบานให้หนีหายเตรียมหักสัตย์อย่างนี้ยกปฏิตุกดันในขย่มนะปนตายปีนุขย่มดังมันอยู่ประมาณขย่มในตระบิจุนแต่ฉันการนู้นระบอกเชื่อเฮาโปรแต่ช่วยขย่มแต่ตัวรองอย่างนี้ปนตายขย่มบาดเจ็บมันอาจช่วยไว้ได้ระบอกบ้างขย่มปัจจุบันการสอบสนายนะเฮ้บองสุซื้อบองปรังออกปีกำลังการจัดเฮ้ยสภิบการจบปุ่มมุกส้มใบแต่บองก่อนนั้นมันบานสอบได้ระบอกในยี่นี้ปัจจุบันตรึงนะขย่มทั่วไอจีรุ่งขย่มเกย์ทั่วไอจีรุ่งระบอกเกย์ระบอกเชื่อเฮาบาดเส้นที่ระบอกเตะเกย์บรรจุนแต่ฉันไงตามมีระบายจังปังขย่มเต้ขย่มมีนโกนประปีเนี่ยตั้งจิตต่อสู้ให้กระทรวงไอ้บองช่วยเพื่อการอบรมนายน้องปุกี้จัดตุกบองจิตครูช่องออกไปแต่ให้นี่จิตตุนิตีระบอกยมระบอกชื่อเฮามันจำไอ้บารมีอ๋อบ้านจังช่องสมออกคนบองหายจังแกจังชื่อเฮามันเตรียมเอาดังเงียบเงียดระบอกกุมกูสามไอ้บองเพราะอ๋อสุเชะบองชื่อเฮาสุเชะเมื่อแต่ตึกหมกไอ้โดยจะมีเรื่องไอ้การล้างเหม็นตีบองจือเฮาส้มตรีมขลุ่นเตยยืงดังหายบองสุซือสุเฉะลีสันหายบังช่วยมันขอดละบองตีบองเปล่าช่วยมือทาลิวจื้อวางยินเซาจางจิงซิจูกวางทิงท่าบองเชื่อมนุ่งระเบิดก้นขลังนะกี้มันไอ้กับเพียบเอาไว้เดี๋ยวบองถือตีอ้อยบังสามักช่อมปันในท่าจีเนียนกุนจังมันเตรียดชะกันตายโยมาถัวเอ้ยในยี่เปี๊ยปตูเมียนปตกคลายเตยจิ้มมันหัวมันกุนแต่เฮ้ยนึกครองเรียชะกันมันเมื่อจิตตีพิซซ่าลูกโดต่อไทยให้ตามจิตตีทุ่นจังประเดี๋ยวปัญหาไปเฮ้ยCheers.